Nôm cupcake đôi chút chạy mùi này hết, mấy chút chút nhằm khá là ngài hay xâm rạp nhóm có chút chút thơ nhằm đà phụ ấy viên nghe xua thơ hay viên thơ bị chạy tôm nhố hay xâm rạp tế nhóm xa bố nà chạy tôm nhố nâng phụ ấy riêng ro ngài sớ cứ đừng là sàn phải chạy chạy phía chẳng cứ sàn phải chạy nâng mỏ hay bằng giấy bị chạy tôm nâng với nhá bà xin chị ơi nhằm chạy tôm tật tê nâng mỏ cửa sơ chong nhà mình chân toàn tại dấu chạy tôm nâng mà cả lại thơ nôm rồi có thơ ấy phải phải tơ đầm bay phải mọt chẳng hả nè nôm nâng chinh ánh nha bóng bồn hay nhóm khơi nà tam hàng có cây miên lụa chả đá vì thi thơ nghe nghe bóng bọn hai ni chế สําหรับញុំយកទៅធ្វើนมហ្នឹងបងប្អូនឃើញហ៎ចេកវាឡើងទុំខ្លាំងមែនតើឡើងទុំញោហ្មងណាអញ្ចឹងជាដបងហ្នឹងខ្ញុំមានចេក5ផ្លែទុំញោខ្លាំងមែនតើយកវាមកបកសបឲ្យអស់អញ្ចឹងមកចេកហ្នឹងបើសិនជាញុំអត់យកមកធ្វើนมអញ្ចឹងទេប្រហែលជាຕົកមួយថ្ងៃទៀតប្រហែលត្រូវបោះចោលបាត់ហើយព្រោះវាទុំខ្លាំងពេកញ៉ាំលេងកើតហើយបកចេកហើយអស់ហើយបើសិនជាវាមានអាចំខ្មៅខ្មៅអីហ្នឹងយើងយកវាចេញណាហើយយើងយកចេកហ្នឹងទៅកិនធ្វើម៉េចឲ្យវាម៉ត់ខ្ញុំយកសមមកសកត់ចេកហ្នឹងចឡាងទៅដើម្បីឲ្យវាម៉ត់ឲ្យបានល្អហើយដោយសារចេកហ្នឹងវាទុំញោខ្លាំងហើយវាងាយស្រួលនឹងសកត់ដែរកិនចេកនឹងហើយហើយឥឡូវយើងចាប់ផ្ដើមធ្វើល្បាយម្សៅម្ដងខ្ញុំមានស្ករស160ក្រាមឬក៏វ៉ាត់ជាស្រព្រា16ស្រព្រាបាយចាក់ចូលទៅក្នុងចានដែកមួយហើយគោះពងមាន2គ្រាប់ចាក់ចូលទៅក្នុងនឹងដែរហើយនឹងថែមអំបិលបន្តិចដែរដាក់អា3មុខនឹងចូលទៅក្នុងចានដែកនឹងហើយយើងយកសម្រាប់កូរមកកូរវាឲ្យបែករវាងពងមាន់ស្ករសនិងអំបិលនឹងឲ្យវាបែកឲ្យលាយចូលគ្នាអស់អញ្ចឹងខ្ញុំកូរវារៀងយូរដែរហ្នឹងប្រហែលជា3ទៅ4នាទីឯដែរណាត្រឹមតែវាម៉ត់បានល្អអញ្ចឹងហើយខ្ញុំថែមជាមួយនឹងប្រេងឆាចំនួន1កូនចានទៀតចាក់ប្រេងឆាចូលអញ្ចឹងដើម្បីឲ្យនំវាសាច់ទន់បានល្អណាចាក់ប្រេងឆានឹងចូលទៅក្នុងនឹងហើយយើងកូរវាឲ្យវាលាយចូលគ្នាទៀតណាបងប្អូនប៉ុន្តែដោយសារចានដែកខ្ញុំនឹងវាទូចពេកអញ្ចឹងខ្ញុំត្រូវដូរចានដែកហ្នឹងឲ្យដើម្បីកុំឲ្យវាហៀរកពប់ចេញក្រៅដោយសារដំបងខ្ញុំស្មានតែប្រើចានដែកហ្នឹងទៅវាក្រាន់ដែរប៉ុន្តែដល់ពេលយើងយកមកប្រើចាក់ស្ដែងទៅវារៀងទូចពេកអញ្ចឹងខ្លាចថាវាកពប់ហៀរញ៉ៃញ៉ៃអញ្ចឹងក៏ដូរដាក់ចានដែករៀងធំជាងនឹងទេដើម្បីពេលយើងកូររៀងខ្លាំងខ្លាំងទៅក៏វាអត់ខ្ទាតចេញក្រៅដែរបន្ទាប់ពីយើងចាក់ប្រេងឆានឹងចូលហើយយើងកូរវាមកស្ទុះទៀតណាមើលតើវាម៉ត់ល្អហើយយើងចាក់ជាមួយនឹងចេកដែលយើងបានសង្កត់ហើយនឹងចូលទៅក្នុងនឹងដែរហើយថែមជាមួយនឹងដោះកូរស្រស់នឹងចំនួន2ស្រព្រាបាយកូរវាទៀតកូរវាទៀតដែរបងប្អូននំនឹងយូរនឹងកូរនឹងឯងយើងកូរវាច្រឡាងអញ្ចឹងវាមានតាមតណៈវាមកតណៈអញ្ចឹងទៅយើងកូរម្ដងមកតណៈទៀតយើងកូរម្ដងទៀតអញ្ចឹងណាដើម្បីឲ្យសាច់នំវាចេញមកវាម៉ត់ចូលគ្នាបានល្អបន្ទាប់ពីកូរហើយមកស្ទុះហើយខ្ញុំចាក់ជាមួយនឹងម្សៅមីចូលទៅក្នុងនឹងចំនួន200ក្រាមហើយដាក់ជាមួយនឹងម្សៅ baking powder ចំនួន1ស្រព្រាបាយនិងថែមម្សៅ baking soda បន្តិចដែរសម្រាប់ម្សៅ baking powder ហើយនឹងម្សៅ baking soda នឹងបងប្អូនអាចរកទិញតាមផ្សារទំនើបឬក៏តាមម៉ាតតែកន្លែងលក់ចាប់ហួយខ្លះក៏ខ្ញុំឃើញមានគេលក់ដែរអញ្ចឹងបន្ទាប់ពីយើងកូរល្បាយម្សៅនឹងវាម៉ត់ចូលគ្នាបានល្អហើយយើងយកវាទៅចាក់នៅក្នុងពុម្ពសបក cupcake ខ្ញុំនេះជាប្រភេទអាក្រដាសតូនដល់អញ្ចឹងតខ្ញុំយកអាចារ្យចាក់ចុយនឹងមកត្រាប់ពីក្រៅមកអញ្ចឹងទេវាអាចធ្វើឲ្យហៀរខូចនំបានអញ្ចឹងខ្ញុំចាក់អាល្បាយម្សៅនឹងចូលទៅក្នុងពុម្ពមួយមួយនឹងអស់ទៅដើម្បីយើងយកទៅចំហុយបន្តណាហើយនេះដើម្បីកុំឲ្យវាឆ្អៀតពេកខ្ញុំដកវាមួយចេញសិនព្រោះដោយសារអាល្បាយម្សៅដែលនៅសល់នឹងវានៅសល់តិចដែរអញ្ចឹងចាំយកអាមួយដែលដកចេញនឹងយកទៅចំហុយវគ្គទី2ទៀតហើយមុននឹងយកទៅចំហុយនេះយើងដាំទឹកឲ្យពុះសិនណាដាក់ចំហុយវាចោលរយៈពេល15នាទីទៅគឺឆ្អិនហើយឡងពេលចាំ15នាទីហ្នឹងខ្ញុំមកចាក់ល្បាយដែលនៅសល់ហ្នឹងចូលទៅក្នុងពុម្ពហ្នឹងឲ្យអស់បានតែ3ចានទៀតទេហើយចុងក្រោយហ្នឹងខ្ញុំថែមជាមួយនឹងក្រប់ស្វាយចន្ទីបងប្អូនបើសិនជាមានដាក់ចឹងក៏ឆ្ងាញ់ដែរយកក្រប់ស្វាយចន្ទីពីបីក្រប់ហ្នឹងយកមកដាក់លើនំហ្នឹងមកពេលវាឆ្អិនពេលវាឡើងនំហ្នឹងទៅឃើញស្អាតម្យ៉ាងដែរហើយនេះក្រោយរយៈពេល15នាទីមកមើលនំហ្នឹងចង់ដឹងថាឆ្អិនអត់យើងយកឈើមួយយកមកចាក់បើសិនជាចាក់ទៅអត់ជាប់សាច់នំនឹងឈើហ្នឹងទេគឺបានតែឆ្អិនល្អហើយអញ្ចឹងសម្រាប់នំ cupcake រសជាតិចេកមួយនេះបានឆ្អិនហើយវគ្គទី1ណាបានទាំងអស់6នំដែរ6នំហ្នឹងខ្ញុំចាប់ដាក់ចានហើយតែមួយ plate ទេអស់4នំបាទព្រោះតែមានអ្នកចាំភ្លួហើយបន្ទាប់មកខ្ញុំយកអាវគ្គទី2យកមកចំហុយបាន4នំដែរអញ្ចឹងសរុបទាំងអស់បាន10នំចេក5ផ្លែហ្នឹងបាន10នំអញ្ចឹងហ្នឹងមិនថាអីក៏ដោយឲ្យតែយើងធ្វើខ្លួនឯងចំណាយតិចហើយយើងធ្វើទៅវាបានល្អទៀត10នំហ្នឹងបើសិនយើងទិញនៅហាងគេក៏អស់លុយច្រើនដែរអញ្ចឹងបន្ទាប់ពីឆ្អិនអស់ហើយខ្ញុំចាក់វាចេញពីកូនចានឲ្យអស់ទៅដើម្បីទុកឲ្យវាឆាប់ត្រជាក់និយាយទៅនំហ្នឹងរសជាតិឆ្ងាញ់មែនទែនខ្ញុំក៏ចូលចិត្តដែរមិនថាតែក្មេងៗមិនថាតែកូនញោមអីទេចាស់ចាស់ក៏ប្រសាបានញ៉ាំនំហ្នឹងដូចនំប៉័ងអញ្ចឹងវាឆាប់ឆ្អែតដែរយើងអាចជំនួសអាហារមកពេលអីក៏បានដែរជាពិសេសអាហារពេលព្រឹកអីចឹងណាប៉ុន្តែសម្រាប់ខ្ញុំធ្វើនេះពេលល្ងាចដែរហើយអញ្ចឹងខ្លាចជាអាហារសម្រន់ម្ដងបងប្អូនឃើញសាច់នំហ្មងឡើងល្អមែនទែនហ្មងហើយឡើងទន់ឆ្ងាញ់ផ្អែមមកល្មមអញ្ចឹងបងប្អូនបើសិនជាមានចេកទុំញោអីបងប្អូនកុំយកទៅបោះចោលអាចយកមកធ្វើតាមដូចខ្ញុំធ្វើនំអញ្ចឹងក៏បានដែរឬក៏នំផ្សេងក៏បានដែរយើងជាឆ្នៃទៅគឺបាននំចេញមកវាឆ្ងាញ់ដែរអញ្ចឹងណាបងប្អូនដូចនំនេះអញ្ចឹងខ្ញុំប្រើចេកតែ5ឯងបាននំឡើង10ហើយឡើងឆ្ងាញ់ទៀតណា